បើថាអត់មានប្រាប់តែអត់មានមកខ្ញុំមានថាអីទេមានណាគេទៅប្លន់ហើយអាស័យឯងគិតតែឯងឡើងមានហើយបងទៅប្លន់ហើយមែនមិនដែលប្រទេសហើយនិយាយមែនធ្លាប់តែឃើញគេលេងក្នុងរឿងតទៅពេលឥឡូវមកជួបផ្ទាល់ជួបឯណាមិនជួបជួបចំប្អូនសាច់បកកើតខ្លួនឯងនឹងទៀត បងឯងនិយាយនេះចង់ថាខ្ញុំមែនបងខំព្រោះខ្ញុំអត់ឲ្យលុយខ្ចីហ្នឹងមែន ពុកអើយពុកតើពុកត្រូវនឿយហត់ដល់ពេលណាទៀតចិញ្ចឹមកូនពីក្មេងហត់កាយណាយកម្លាំងដល់កូនធំត្រូវហត់ចិត្តនឹងជំនួសកូនកូនទៀតភាពមានបានពីកម្លាំងញើសឈាមរបស់ខ្ញុំជាកំហុសនាំភាពក្តៅក្រហាយអូនអ្នកដទៃណា ទឹកដោះគោម្សៅ HCare ជាផលិតផលរបស់ប្រទេសអូស្ត្រាលី ដែលផលិតឡើងជាជម្រើសអាហារូបត្ថម្ភដ៏ល្អសម្រាប់ទ្រទ្រង់សុខភាព និងដើម្បីឲ្យអ្នករស់នៅបានយូរអង្វែងប្រកបដោយសុភមង្គលទឹកដោះគោម្សៅ HCare ស័ក្តិសមបំផុតសម្រាប់មនុស្សមានវ័យចាប់ពី40ឆ្នាំឡើងទៅ។ ឯខ្លួនឯងទៅណាទៀតហើយ? ខ្ញុំទៅកាហ្វេមួយអាជាតិចពុក។ អត់ចាំជួបប្អូនទេប្អូនថ្ងៃហ្នឹងមកលេងផ្ទះតា។ អាស័យមកផ្ទះខ្ញុំអត់មានដឹងបន្តិចផងហ្នឹង។ ចុះវាអត់ប្រាប់ខ្លួនឯងអញ្ចឹង? វាមកលេងឬក៏មកធ្វើអីពុក? ទេឬសូថាវាមកកក់លុយថ្លៃផ្ទះគេ។ អាស័យទិញផ្ទះពុកនិយាយមែននិយាយលេង? មិននិយាយលេងទេនិយាយមែនហើយព្រោះអីវាតថ្លៃជាមួយអាវ៉ាន់ត្រូវត្រូវគ្នាអស់ហើយហ្នឹងថ្ងៃហ្នឹងវាមកកក់លុយនេះ។ បងថាចង់ខ្ចីលុយហើយនឹងយកដូរសេរីឡានរៀងខ្ពស់ជាងហ្នឹងមកបន្តិចហើយដឹងមិនទេថ្ងៃមុនអាពេលមេឃភ្លៀងខ្លាំងហ្នឹងអ្នកចិត្តខាងគេបហាមកតាមសាច់ញាតិយើងគេប្រាប់ថាឃើញអាហ្នឹងជិះឡានទៀបទៀបមកយកហើយថ្ងៃណាមួយតែមេឃភ្លៀងខ្លាំងស្រួលស្រួលហ្នឹងទឹកលិចឡានហ្នឹងផងមើលទៅ។ បងឯងទៅយកសម្ដីគេមកគិតទៅអីគេចង់និយាយអីនិយាយទៅយើងជិះតាមលទ្ធភាពយើងមានប៉ុណ្ណាយើងជិះប៉ុណ្ណឹងទៅ។ វាចង់និយាយអីនិយាយទៅប៉ុន្តែវាប៉ះពាល់ដល់បងហើយមិនទាន់ឆ្លងកាត់ស្ថានភាពដូចបងឯងចេះនិយាយស្រួលហើយតើឯងជួបដូចបងអញ្ចឹងបានឯងពេលខ្លះអត់ព្រមបានអាស័យបើថាឯងមានឲ្យបងសិនមកអើយបងខ្ជិលខ្ចីធនាគារ។ ខ្ញុំមានណាបងមកឯងមើលរាល់ថ្ងៃនេះរត់ដបោជ្រក់សំរុំមួយមិនតាន់មានផងហ្នឹង។ បើឯងអត់មានណាគេមានណាឯងចេះនិយាយកុហកបងអញ្ចឹងដែរវាមិនដែរឯងធ្វើការពីអ្នកប្តីប្រពន្ធនឹងអត់មានសល់លុយសល់អីខ្លះ។ ខ្ញុំវាអត់មានមែនខ្ញុំអត់ដឹងត្រូវប្រាប់បងឯងមិនឲ្យជឿនេះ។ ចិត្តតែឯងស្រួមស្រួមចង់ឲ្យបងខ្ចីមើលទៅឯងគិតតែបងខ្ចីហើយបងអត់សងមែន? ខ្ញុំមិនមែនគិតអញ្ចឹងទេតែខ្ញុំវាអត់មានមែនមកឯងខ្ញុំធ្វើម៉េច? មើលខ្លួនឯងប្រាប់ប្រពន្ធខ្លួនឯងរៀបចំហូបអាហារអីទៅបាយទឹកជុំគ្នាថ្ងៃហ្នឹងប្អូនមកផង។ ប្រពន្ធខ្ញុំគេរវល់ហ៎ពុកគេគ្មានពេលឯណាមកអង្គុយធ្វើម្ហូបទទួលអ្នកមកពីភ្នំពេញទេមានអីហូបហ្នឹងទៅ។ បើអញ្ចឹងក៏តាមហ្នឹងទៅ។ អឺមកកូនមកឡើងមកអឺស្មី នេះអូន។ ហើយកូនឯងចេញមកតាំងស្មានណាហើយស្មាននេះមកដល់បាត់ហើយហ្នឹង។ ផ្លូវស្អាតតនេចេះហ្នឹងណាពុកមានស្ទះណា។ ហឹម អឺឡូវអូនឯងនិយាយមកពុកបងទៅសេរីឡានបន្តិចសិន។ ហើយគ្រាន់តែមកកក់លុយគេឲ្យផ្ដិតមេដៃសោះហ្នឹងហើយអីវ៉ាន់នេះនិយាយយូរសម្បើមអីកូន? ច្រើនអីពុកមានតែទៅដោះគោសម្រាប់ពុកភាសាហ្នឹងណា។ ទឹកដោះគោអីគេពុកចំណាស់ហ្នឹងហើយហូបទឹកដោះគោមើលក្មេងអញ្ចឹង។ ទឹកដោះគោសម្រាប់មនុស្សចាស់តាពុកខ្ញុំអត់បាននៅចិត្តពុកទេអញ្ចឹងពុកត្រូវថែរក្សាខ្លួន។ ហឹម ទឹកដោះគោ HCare Formula នេះណាជាជម្រើសអាហារូបត្ថម្ភល្អសម្រាប់សុខភាពមនុស្សចាស់ចាប់ពីវ័យ40ឆ្នាំឡើងទៅពុកគួរតែពិសាដោយសារតែទឹកដោះគោនេះពុកជួយឲ្យឆ្អឹងនិងសន្លាក់រឹងមាំបង្កើនការចងចាំទប់ស្កាត់និងបង្ការជំងឺភ្លេចវែងវាន់ពុកជាពិសេសជួយពង្រឹងប្រព័ន្ធភាពស៊ាំក្នុងរាងកាយជំរុញឲ្យប្រព័ន្ធរំលាយអាហារយើងដំណើរការបានល្អហើយបត់ជើងបានទៀងទាត់ទៅពុក។ ហឹមមិនអីទេចាំពុកឆឹងហូប។ ចុះបងសរោទៅណាពុកខ្ញុំមកមួយថ្ងៃអត់ឃើញ? អូមិញហ្នឹងគេថាទៅកាហ្វេអូនោះមកដល់ហ្មងនោះ។ ទៅមកពីកាហ្វេមែនបង? អឺ គេអត់ស្រួលខ្លួនមែនមុខអត់សូវស្រស់ចឹង? អត់ផងហើយថៃ។ ខ្ញុំថៃឃើញម៉ែអត់សូវនិយាយស្ដីចា។ បងមិនសូវហ៊ាននិយាយឥឡូវព្រោះនិយាយទៅខ្លាចវាខុសទឹកមាត់បងវាសាបនិយាយច្រើនខុសច្រើននិយាយតិចខុសតិចបើបិទមាត់នៅស្ងៀមអត់និយាយអត់ខុសទេអាហ្នឹងហ៎។ អត់និយាយចឹងហ៎បងគ្មានពីណាគេគិតអញ្ចឹងទេ។ គ្មានពីណាគិតអញ្ចឹងបងចង់តែសោចទេហ៎។ បងស្គាល់ហើយអារបៀបចរិតនៅមុខនឹងអញញែមអញញែមប៉ុន្តែក្រោយខ្នងមិនដឹងសោចពេលជ្រាយបងប៉ុណ្ណា បងឯងនិយាយហ្នឹងចង់ថាខ្ញុំមែនបងខឹងព្រោះខ្ញុំអត់ឲ្យលុយខ្ចីហ្នឹងមែន អូយមានណាគេហ៊ានខឹងប្អូនប្អូនឥឡូវរកស៊ីមានបានហើយប្អូនខ្ពង់ខ្ពស់ហើយបងឋានៈត្រឹមអ្នកនៅផ្ទះនៅអីហ្នឹងមិនហ៊ានទៅខឹងប្អូន មាត់បងឯងថាអត់ខឹងទេតែក្នុងចិត្តបងឯងមិនដឹងខ្លួនឯងច្បាស់ទេ ឯងគិតថាបងរាល់ថ្ងៃហ្នឹងដេកចំណែនមួយទ្រព្យសម្បត្តិតែឯងមានហ្នឹងមែនសុំទៅអាស័យក្រោកទៅយល់សពទៅចង់ឯងមានកម្រិតណាមានទៅបងអត់មានទៅបានដេកស្រេកឃ្លានចង់បានទ្រព្យសម្បត្តិតែឯងហ្នឹងទេ ខ្ញុំអត់មានបានរំលឹករឿងហ្នឹងទេបងឯងនេះអ្នកកកកាយរឿងហ្នឹងឡើង អើហើយវារឿងយ៉ាងម៉េចអារឿងទិញផ្ទះទិញអីហ្នឹង ខ្ញុំហួសចិត្តដល់ពុកខ្ញុំអត់មានលុយខ្ញុំទៅខ្ចីពឹងពាក់លុយគេនេះពុកដឹងគេនិយាយថាម៉េចទេគេថាអត់មានលុយទេមិនទាន់ដឹងអីផងស្ងាត់ស្ងាត់មានលុយទិញផ្ទះឯណាលុយលាក់មកឲ្យខ្ញុំដឹងពុកគិតមើលសមអត់បើថាអត់មានប្រាប់ថាអត់មានមកខ្ញុំអត់មានថាអីទេមានណាគេទៅប្លន់ឯងអាស័យហ៎ឯងគិតតែឯងឡើងមានហើយបងទៅប្លន់ឯងមែនមិនដែលប្រទេសឯងនិយាយមែនធ្លាប់តែឃើញគេលេងក្នុងរឿងតទៅពេលឥឡូវមកជួបផ្ទាល់ជួបឯណាមិនជួបជួបចង់ប្អូនសាច់បកើខ្លួនឯងទាំងទៀត ខ្ញុំវាមិនបានធ្វើ អើយបានបានបានហើយកូននេះសារ៉ូមានកិច្ចការអីចូលទៅក្នុងផ្ទះហើយកូនហើយកូនឯងចេះបញ្ញាតកក់ដូចគេហើយផ្ដិតមេដៃឯងតោះមកគេចាំញ៉ាំទៅកូនអើយ មេដៃក៏ប្រឌិតហើយលុយក៏ឲ្យគេហើយទិញផ្ទះហើយមិនមកធ្វើមុខអីចឹងអូន ចិត្តខ្ញុំមួយវាចង់សប្បាយចិត្តទៅបងផឹងសំតម្រាំបានដបោជ្រកសំរងមួយហ្នឹងគេប៉ុន្តែនឹកឃើញរឿងបងសរោគាត់និយាយពិតមិញខ្ញុំមានអារម្មណ៍ថាខុសអៀខ្លួនមិនទេបងយ៉ាងចេញ ធម្មតាទេអូនអើយយើងធ្លាប់ជួយគេបានដល់ពេលជួយគេអត់បានទៅជាបន្ទោសខ្លួនឯងវិញកុំដាក់សម្ពាធខ្លួនឯងខ្លាំងពេកបងប្អូនយើងក៏ដោយអ្នកដទៃក៏ដោយមុននឹងជួយគេយើងត្រូវជួយខ្លួនឯងឲ្យបានចំនួនសិនបើយើងជួយខ្លួនឯងអត់ទាន់បានផងណាហើយឲ្យយើងទៅជួយគេអាម៉េចគាត់មកពឹងពាក់យើងគ្រាន់តែចង់ដូរសេរីឡានតែយើងត្រូវការជំរកមួយសមរម្យមកអូនពីរហ្នឹងអាមួយជារឿងចាំបាច់ អាមួយទៀតវាគ្រាន់តែជារឿងបន្តបន្សំបងជឿថាបើសិនជាគាត់ចេះបែងចែកចេះបើកចិត្តគាត់ប្រកាសជាយល់ពីបញ្ហាហ្នឹងជីវិតយើងមានបញ្ហាយើងមានទំនួលខុសត្រូវសម្រាប់គ្រួសារយើងដែរយើងមិនអាចព្រោះតែតម្រូវចិត្តគាត់ហើយមកបំផ្លាញផែនការគ្រួសារយើងបានទេណាអូន បើសិនជាគាត់គិតយល់ទៅបងឯងអញ្ចឹងណាខ្ញុំសប្បាយចិត្តណាតាមពិតទៅបើខ្ញុំពិបាកចិត្តម្នាក់ឯងវាអត់អីតែនេះត្រូវទាញពុកមកពិបាកចិត្តជាមួយទៀត តែបងថាបើសិនជាពុកគាត់មិនលូកដៃទេគ្រួសារអូនឯងមិនដឹងជាបែកខ្ញែកប្រមាណជំរាបទេ អាណិតពុកហ្នឹងបងចិញ្ចឹមកូនពិបាកតាំងពីក្មេងហើយដល់តែធំទៅនៅពិបាកផ្លូវចិត្តមកតាំងទៀតទោះបីពុកគាត់មិននិយាយតែខ្ញុំដឹងចិត្តគាត់ កុំគិតច្រើនពេកអូនអើយបើរឿងវាត្រូវកើតវាគង់តការទេយើងអត់អាចទៅឃុំក្រងការគិតរបស់មនុស្សគ្រប់គ្នាបានទេ ហើយកូនឯងគិតយ៉ាងម៉េចបានតែនិយាយចិញ្ចឹមជាមួយប្អូន ចឹងខ្ញុំមានតែនិយាយអីប៉ះពាល់វាធំដុំពុកខ្ញុំនិយាយធម្មតាធម្មតាតាគ្រាន់តែរបៀបបងបដៅប្អូនខ្លះកុំឲ្យវាឆ្លើយពេកតាពុក ពុកចិញ្ចឹមកូនរាល់ឆ្នាំមិនមែនពុកមិនដឹងចិត្តកូនទេអូននិយាយបែបហ្នឹងគេហៅថាចំណែនណាបង ខ្ញុំគ្មានបានទៅចំណែនវាទេពុកចង់វាមានបានមិនរឿងផងវាគ្រាន់តែដឹងថាពីត្រឹមថ្ងៃហ្នឹងទៅវាគ្មានពាក់ព័ន្ធអីជាមួយខ្ញុំទេ អើបើកូនឯងគិតអញ្ចឹងតាមហ្នឹងទៅតែសុំឲ្យចិត្តកូនហើយរង្វាន់ហ្នឹងដើរលើផ្លូវតែមួយ អូយពុកអើយវាទិញផ្ទះមួយវ៉ាន់ហ្នឹងបានក៏ដោយសារសំណាងដែរទេដោយសារតែគេបញ្ញាប់លុយលក់បន្ទាន់ដែរទេបើតាមសមត្ថភាពវានេះខ្ញុំថាក៏គ្មានទៅទិញផ្ទះហ្នឹងបានដែរទិញផ្ទះមួយទាំងមូលពុកមិនបានអីវាសួរបងវាមួយម៉ាត់នេះអត់វាធ្វើហ្នឹងដូចផ្ទះខ្ញុំមកកាភ្លៀងកដាមុខអញ្ចឹងអ្នកមានសម័យឥឡូវតាមមិនទាន់ទេឲ្យតែថាឡើងមានភ្លាមភ្លាវភ្លាមឲ្យតែថាឡើងមានចាប់ផ្ដើមមើងងាយបងប្អូនហ្នឹងហ្មង ពុកថាអាស័យគេមិនមែនមនុស្សចឹងទេប្រហែលជាមានរឿងអីផ្សេងគេមិនឲ្យលុយឯងខ្ចីឯងកុំទៅខឹងគេបើទោះគេជាប្អូនឯងក៏ដោយឯងត្រូវដឹងថាពិសីគេមានប្តីហើយមិនអាចយកលុយទៅជួយបងប្អូនរហូតដល់ដាច់ចំណងប្តីប្រពន្ធគេទេ ចុះខ្ញុំមិនមែនឲ្យវាជួយខ្ញុំរហូតដល់លែងលះប្តីប្រពន្ធវាណាពុកខ្ញុំគ្រាន់តែវាឆ្ងល់ បើគ្រាន់តែជួយមិនកើតប្រាប់តែជួយមិនកើតទៅវាចាំបាច់លាក់លៀមលឹបលើក្រោយខ្នងខ្ញុំធ្វើអី ហើយមិនមែនគ្នាមិនចង់និយាយត្រង់ជាមួយកូនទេ ដីខ្ញុំប្រកាសលក់ហ្នឹងមានគេចង់ទិញទេពុកបើសិនសំណាងបានគេទិញលក់ចេញខ្ញុំចង់ទិញផ្ទះបងវ៉ាន់ណាពុកអើយផ្ទះគាត់ទៅមិនធ្វើថ្មីហើយស្អាតដីគេធំស្អាតល្អ ហើយលុយកូនឯងគ្រប់ដែរអី លុយសំពីរអ្នកប្តីគិតថាមិនអីប៉ុណ្ណឹងគ្រប់ហើយតែ តែយ៉ាងម៉េច ខ្ញុំខ្លាចតែប្រាប់បងស្រូហើយគាត់លឺហើយមិនសប្បាយចិត្តទេពុកខ្លាចតែគាត់ដឹងគាត់ចំទាស់ណា ឱកាសវាមិនមកតាមអារម្មណ៍តាមតែកូនទៅឃើញនោះទេហើយមិនមែនមានរាល់ថ្ងៃដែរតែបើកូនចង់ទិញពុកមិនជំទាស់ទេអាចថាសំណាងមកដល់កថាចោះតែមុននឹងសំណាងមកដល់នេះគេខំប្រឹងធ្វើការទៅស្រុកយ៉ាងកម្លាំងញើសឈាមសម្រាំបានលុយមកកាន់យកមកទិញផ្ទះនេះកុំដោយសារតែគេមិនជួយមានចិត្តសម្អែននៅមិនសុខម៉ោបាំងងងឹតមុខមើលឃើញបងប្អូនទៅជាសត្រូវឃើញគេចម្រុងចម្រើនវាយប្រហារគេសោកទៀតតែការដាក់គេអញ្ចឹងកូនគិតលេងលេងទៅជីវិតពួកវាប្រសើរវាមិនបានផ្ដល់ផលរបស់អីមកដល់ពួកយើងទេវាមានតែផ្ដល់ប្រយោជន៍កុំឲ្យពួកយើងឈឺក្បាលវិលមុខពិបាកចិត្តដោយរឿងពួកវាទេជីវិតអាស័យឥឡូវវាប្រសើរហើយខ្លួនឯងមានបើកចិត្តឲ្យទលាយតិចទៅឃើញគេមានបានសប្បាយជាមួយគ្នាទៅមានស្រួលទេអីរឿងមួយក៏ចង់ឲ្យអាស័យមកលេងចាស់ម្ដងម្ដងលើកដៃសំពះធំលើខ្លួនឯងត្រឡប់ទៅវិញបានខ្លួនឯងត្រូវចិត្ត មិនថា0ហ្នឹងទៅទៅ ខ្ញុំហៅលុយទេពុកតែពុកដឹងចរិតគាត់ស្រាប់ហើយ អូណោះ0មកក៏បាយជុំទៀតទៅ ខ្ញុំថាចង់មកហូបបាយជាមួយពុកប៉ុន្តែពេលឃើញអ្នកមានជាន់ថ្មីអញ្ចឹងខ្ញុំហ៊ានហូបជាមួយពុកខ្ញុំតំណាក់កំបងទឹកមាត់សាបតំណាក់វាមិនដល់បងអូនឲ្យអ្នកមានជាន់ថ្មីហូបមុនពុកពុកនិយាយភាសាសិនណា ពុកអើយពុកតើពុកត្រូវនឿយហត់ដល់ពេលណាទៀតចិញ្ចឹមកូនពីក្មេងហត់កាយណាកម្លាំងដល់កូនធំត្រូវហត់ចិត្តនឹងចំនួនកូនកូនទៀតភាពមានបានពីកម្លាំងញើសឈាមរបស់ខ្ញុំជាកំហុសក្នុងភាពក្តៅក្រហាយឲ្យអ្នកដទៃមើល ឱកាសខ្លួនឯងក៏មកដល់មែនតែជឿពុកទៅភាពចាស់និយាយមិនខុសទេក្រអីក្រចោះកុំឲ្យតែក្រកំណត់បើជ្រុលក្រចរិតមិនល្អសំដីអាក្រក់គ្មានអំណោយជាងមានសេរីជួស្ដីណាគេមិននៅជាមួយយើងទេកូនសំណាងជោគជ័យក៏វារឿងមនុស្សដែរតើតែយើងមានកំណត់មានកំណើតឧស្សាហ៍ខំប្រឹងបានវានៅជាមួយយើង ខ្ញុំយល់ទេពុក ឈ្ងុយទាំងក្លិនឆ្ងាញ់ទាំងរសជាតិដល់ បោះអូស្ត្រាលីចឹងឯងពុកឯពុកក៏ភ្លេចអាសាឆុងហូបឯង ពុកអញ្ចឹងខ្ញុំលាពុកទៅវិញសិនហើយ ហើយខ្លួនឯងអត់ចាំស្រោមកសិនទេ បាច់ទេពុកព្រោះឯងនៅស្រាប់ហើយគាត់ក៏មិនសប្បាយចិត្តឃើញមុខខ្ញុំដែរអញ្ចឹងទៅស្ងាត់ស្ងាត់ទៅល្អជាងអបងឯងទៅជួយបាន ចាំពុកទៅសិន សាយាកូនត្រូវដឹងសរោគេមានចិត្តឆេវឆាវប្រកាន់ខឹងច្រើនដូចជាកូនក្មេងអញ្ចឹងវាអាក្រក់តែសម្ដីទេកូនចិត្តវាមិនអាក្រក់ទេកុំការគុំគួនប្រកាន់ខឹងច្រើនវាមិនល្អទេកូន ខ្ញុំដឹងតែពុកខ្ញុំមានតកិតអញ្ចឹងណាប៉ុន្តែចំណងក្នុងផ្លូវចិត្តគាត់គាត់ជាអ្នកចងអញ្ចឹងតគាត់អ្នកស្រាយអញ្ចឹងទៅសិនណាពុកពុកណាស់ខ្លួនណា អូ ព អេហើយផងទៅទៅឆ្កយឆ្កយអញ្ចឹងហ្មងអីអត់មានលាបងលាអីសិនទេអី ឃើញម៉ែរវល់ទៅ រវល់ស្អីនេះឥឡូវរកប្រទារាំងសាបែងដាក់ផ្ទះថ្មីនេះណែ អញខ្ញុំ អញ្ចឹងមិនឲ្យឯងឲ្យណាគេនេះប្រទារាំងសាបហ្នឹងការពីអំពើអំព័ន្ធឯវ៉ាន់នេះហើយនេះយន់បងខំបង្សុំពីលបងឲ្យនេះយកទៅ យូរដល់ណា ដាក់ផ្ទះថ្មីឯងហ្នឹង តែថ្មីខ្ញុំណា អឺដាក់ទៅជឿខ្លះទៅឯងច្រើនតែប្រហែលអញ្ចឹងរឿងផ្លូវក្នុងផ្លូវអីនេះយកដាក់ចងដាក់កណ្ដាលផ្ទះលឺហ៎ យកទៅកូន ហើយថ្ងៃហ្នឹងម៉ែអីក៏ចិត្តល្អម៉ែ ណាបើម្សិលមិញបងលេងឈុតធំដែរវារៀងជ្រុលដែរ ដឹងខ្លួនឯងជ្រុលដែរចុះ អើយទៅចាត់ទុកថាដូចបងសុំទោសទៅកន្លែងណាអាក្រក់អាក្រក់ហ្នឹងស្ដាប់ឲ្យម្លងចោលទៅ អត់អីទេចឹងឲ្យតែម៉ែដឹងឲ្យសុបាយចិត្តចឹងគ្មានរឿងអីដែលថាដោះស្រាយមិនបានទេខ្ញុំអរគុណច្រើនហើយបង អឺទៅវិញសុខសប្បាយតាមផ្លូវ ដែរបង អឺសុខសប្បាយកូន អឺណែហើយនិយាយហើយកុំភ្លេចឡើងកម្មវិធីផ្ទះថ្មីអត់មានភ្លេចហៅបងប្រាប់ហើយ ចូលលុយឲ្យតែច្រើនច្រើនមក ដឹងហើយរឿងហ្នឹងមិនតែចោលទេ អារម្មណ៍ដែលកក់ក្ដៅបំផុត គឺនៅពេលដែលយើងចង់ធ្វើអីមួយ ហើយគ្រួសារនៅចាំគាំទ្រ កុំរវល់តូចចិត្តបន្ទោសគេមិនជួយយើង ថ្ងៃនេះឱកាសយើងមិនទាន់មកដល់មែនតែឲ្យតែយើងខំប្រឹងថ្ងៃណាមួយជីវិតយើងនឹងប្រសើរ កូនកូនសុទ្ធតែធំធំអស់ហើយពុកមិនអាចបញ្ជាការគិតកំណត់ចិត្តកូនបានទេពាក្យថាចំនួនវាមិនល្អទេកូនកូនឆ្លោះគ្នា តែអ្នកដែលពិបាកចិត្តជាងគេគឺពុកម្ដាយសេចក្តីសុខផ្លូវចិត្តកើតមាននៅពេលគ្រួសារមួយមានបញ្ហា ហើយយកបញ្ហានោះដាក់លើតុមកនិយាយគ្នាបាន។